សាធុកសាធុកលោកស្រីត្រីដាណាបានចូលរួមចែកអំណោយ100 ម្ភៃគ្រួសារជាមួយនឹងម្ចាស់ប្រេនដូណានៅស្រុកសំឡូតព្រមទាំងបានចូលបច្ច័យកសាងដំបូលសាលាធម្មសភាផងដែរនៅថ្ងៃកាន់បន្ទិបួនដែលត្រូវនឹងថ្ងៃអាទិត្យនេះមានបងប្អូនជាច្រើនបានធ្វើដំណើរទៅកាន់ទីវត្តអារាមយកចង្ហាន់ទៅប្រគេនព្រះសង្ឃដើម្បីឧទ្ទិសកុសលជូនដល់សាច់ញាតិដែលលោកបានចែកឋានទៅ ដោយឡែកលោកស្រីត្រីដាណាដែលជាម្ចាស់ប្រេនអិនអិនភីដល់ល្បីឈ្មោះនិងជាម្ចាស់ហាងមេពេជ្រដ៏ធំនៅកម្ពុជាហើយក៏កំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនដោយសារតែទង្វើដ៏ល្អការជួយដល់ជនទីក្រនិងសកម្មភាពមនុស្សធម៌ផ្សេងៗទៀតជាហេតុធ្វើឲ្យមហាជនមានការស្ងប់ស្ងែងនិងគោរពស្រឡាញ់ជាខ្លាំងជាក់ស្ដែងនៅថ្ងៃដាក់បិណ្ឌទី4នេះលោកស្រីត្រីដាណានិងស្វាមី បានមកចូលរួមចែកអំណោយ120គ្រួសារជាមួយនឹងម្ចាស់ប្រេននូណានៅស្រុកសំឡូតខេត្តបាត់ដំបងលោកស្រីត្រីដាណាបានបង្ហោះសារថាព្រឹកនេះមកចូលរួមចែកអំណោយ120គ្រួសារជាមួយនឹងម្ចាស់ប្រេននូណានៅស្រុកសំឡូតខេត្តបាត់ដំបងអរគុណណាស់ដែលចូលរួមធ្វើអំពើល្អទាំងអស់គ្នាអរគុណលោកស្រីមេភូមិពូមេឃុំនិងលោកប្រធានក្រុមប្រឹក្សាស្រុកដែលបានជួយសម្រួល ស្ដាប់ចៅអធិការមានសង្ឃដីកាពីសាងសង់ដំបូលសាលាធម្មសភានាងខ្ញុំក៏បានចូលនៅថវិកាបាន 5,000 ដុល្លារបន្ថែមលើថវិកា 2,000 ដុល្លារដែលជារបស់ម្ចាស់ប្រែនោះណានិងកូនក្រុមចូលរួមកសាងសូមជូនបុណ្យកុសលទាំងអស់គ្នាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះបាទប្រិមត្តនេះគឺតកតងនឹងលោកស្រីត្រីដាណានៅថ្ងៃច័ន្ទបន្ទិ 4 លោកស្រីក៏បានធ្វើដំណើរឆ្ពោះទៅខេត្តបាត់ដំបងហើយលោកស្រីក៏បានចែកអំណោយជូនដល់ គ្រួសារ 120 គ្រួសារជាមួយនឹងម្ចាស់ប្រេននោះណានៅខេត្តបាត់ដំបងហើយក្នុងនោះដែរលោកស្រីក៏បានចូលជាថវិកាបន្ថែមនៅក្នុងការកសាងសាលាធម្មសភាផងដែរបាទអរគុណណាស់លោកស្រីត្រីដាណាដែលបានតែងតាំងយកចិត្តទុកដាក់ដល់ជាប្រវត្តិអក្រិកក្រដែលជួបការលំបាកហើយនឹងធ្វើនៅមនុស្សធម៌សង្គមផ្សេងៗខ្ញុំបាទក៏សូមគោរពជូនពរដល់លោកស្រីកាន់តែមានសុខភាពល្អសម្រាប់ស្រស់ស្អាតរកស៊ីកាន់តែមានបានអរគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទគ្លីន